Bà group chỉ để xua bụng mai bong bóng mà số đây và cùng chỉ thay mà căn channel lô đom lụ lan bà cái này đôi ca mà son giá bà dương miên Samsung và phê đập ram gậy nên trang kêu châu stock thay bà chẳng thấy có xôm like lồng ất bà chun bong bóng tu sana bà lồng ất ông pi lan chẳng bong bóng xôm chấm nai pi bay này ti thế bà đi tu sana chỉ muốn trong ba đừng thưa ca lồng ất chun ông pi lan tiếng múl bàสนุกบองปนធ្វើការពិចារណាក្នុងការគិតថាតើស្រឡាញ់មួយណាបាទអញ្ចឹងឡានវាមានច្រើនគ្រឿងប៉ុន្តែខ្ញុំបាទធ្វើការលម្អិតហ្នឹងជូនតែមួយគ្រឿងបាទម្ដងមួយងាយស្រួលសម្រាប់បងប្អូនដែលធ្វើការពិចារណាក្នុងការទិញស្រឡាញ់មួយណាយកមួយហ្នឹងបាទស្រឡាញ់មួយណាឡើងមកមើលមួយហ្នឹងមកបាទអូខេឥឡូវនេះសម្រាប់ពណ៌ខៀវនេះបាទពណ៌ខៀវនេះបាទជាប្រភេទ15កៅអីបាទឡានស្អាតអត់មូលអត់បុកអត់ប៉ះបាទមិនមែនជាប្រភេទឡានកាត់តឡានប្រយុទ្ធទេបាទនេះបាទបងពុនផ្លូវ2020រួចបងប្អូនបាទនេះបាទឆ្នាំ98ណានេះពុនផ្លូវ2020ពុនផ្លូវ2020បាទបងរួចស្រេចឯងបងប្អូនដែលទិញឡានទៅបាទយកទៅចាក់តាប្រេងជិះដល់ផ្ទះជិះបានរស់ស៊ីទៀតបាទមិនចាំបាច់ចំណាយលុយក្រៅទេបងប្អូនបាទប្រភេទ15កៅអីបាទឆ្នាំ98បាទដែលបងប្អូនបានឃើញនៅចំពោះមុខខ្ញុំនេះបាទអញ្ចឹងទេឥឡូវនេះសូមទស្សនាឡានមួយជុំជាមួយខ្ញុំបាទទាំងអស់គ្នាបាទទស្សនាមួយជុំតែម្ដងបាទនេះសបកកង់បងប្អូនណាចង់ជម្រាបជូនថាសបកកង់ឡានចេញគឺដូរជូនថ្មី4គ្រាប់នេះតែម្ដងបាទ4គ្រាប់មានស្រាប់បាទដូរជូន4គ្រាប់នេះបងប្អូនឃើញបាទសបកកង់ដូរជូន4គ្រាប់បាទមកជុំបាទអត់មានបុកប៉ះអត់មានកាត់តទេបាទអត់យកឡានកាត់តយកមកលក់ទេបាទអូលក់ឡានមិនមែនលក់តែមួយគ្រឿងទេលក់ច្រើនគ្រឿងបងប្អូនតកតុយគ្នារហូតបាទការរស់ស៊ីបាទអញ្ចឹងក៏សូមជម្រាបបាទមកទិញឡានអត់បាច់ខ្វះថាឡានកាត់តទេបាទមានឡានកាត់តជូនឡានមួយទាំងមូលតែម្ដងបាទមានឡានកាត់តជូនឡានមួយបាទអត់គិតថ្លៃទេបាទជូនយកតែជិះតែម្ដងឲ្យតែថាមើលឃើញឡានកាត់តបាទអូខេឥឡូវនេះយើងមើលមកជុំចប់ហើយបាទឥឡូវយើងមកមើលខាងតកុងទាំងអស់គ្នាបាទនេះលឹបបាទនេះខាងតកុងបាទយើងមកមើលបាទឃើញពូកកៅអីស្បែកអីបាទមិនរួចស្រេចហ្នឹងហើយតាប់ឡូប្រអប់លេខម៉ាស៊ីនត្រជាក់ដំណើរការទាំងអស់បងប្អូនបាទស្រស់ស្អាតមែនទែនបាទពណ៌ខ្មៅក្រហមនេះបាទកាមេរ៉ាតាប់ឡូដាក់រួចរៀបចំរួចជូនបងប្អូនបាទនេះសាច់ដែកបាទអូខេឥឡូវបងប្អូនដែលកំពុងតែទស្សនាបាទទស្សនាវីដេអូខ្ញុំបាទអត់ទាន់បាន Subscribe ជួយចុច Subscribe ម្នាក់មួយបងប្អូនបាទជួយចុច Subscribe ម្នាក់មួយមកដើម្បីទទួលបានវីដេអូថ្មីពីខ្ញុំបាទធ្វើការ live ជូនឡើងក្រោយរត់ចូលទៅក្នុង YouTube របស់បងប្អូនអូតូម៉ាទិកបាទ direct តែម្ដងចូលអូតូហ្មងបាទអូខេឥឡូវបាទខាងមុខនេះយើងមានប៉ុណ្ណេះបាទហ្នឹងហើយបាទឆ្នាំ98បងប្អូនអូខេឥឡូវយើងទៅមើលខាងក្នុងអស់គ្នាបាទអូខេឈ្នាន់ជើងមានរួចស្រេចបងប្អូនបាទឈ្នាន់ជើងបាទលេងមកស្អាតតែម្ដងហ្នឹងហើយនេះខាងក្នុងបាទពូកៅអីបាទដបូជប់ត្រជាក់ណាបងប្អូនបាទម៉ាស៊ីនត្រជាក់តិចត្រជាក់ហើយបាទនេះស្អាតភ្លឹងបាទអីរៀបចំស្អាតអស់ហើយសម្អាតរួចអស់ហើយបងប្អូនបាទបងប្អូនយកទៅប្រើប្រាស់បាទចាក់តាប្រេងនៅខ្ញុំបានជម្រាបចឹងចាក់តាប្រេងជិះទេសូម្បីតែពុនផ្លូវ2020ក៏បងរួចរាល់ដែរបងប្អូនបាទពុនផ្លូវក៏បងរួចរាល់ដែរបាទអូខេឥឡូវយើងមានប៉ុណ្ណឹងបាទបងប្អូនបានទស្សនាហើយឃើញតែពេញចិត្តឃើញតែស្រឡាញ់ពេញចិត្តហើយអាចឡើងមកមើលបានបាទតាក់ទងមកខ្ញុំបាទតាមរយៈលេខទូរស័ព្ទខាងលើខ្ញុំបាទដាក់ជូន2ខ្សែបាទមានខ្សែខាតមានស្មាតហ្នឹងបាទអញ្ជើញរត់ឡើងបាទខលមកបាទយើងឡើងមកមើលឡានផ្ទាល់ស្រឡាញ់មួយណាយកមួយហ្នឹងបាទមានច្រើនគ្រឿងច្រើនជម្រើសបងប្អូនមិនមែនមានតែមួយគ្រឿងពីរគ្រឿងទេបាទចង់បានក្រាស់ពុនក៏មានដែរបាទអូខេឥឡូវនេះខ្ញុំបាទសូមធ្វើការបិទបញ្ចប់ការ live តែត្រឹមនេះបាទជួបបងប្អូននៅវីដេអូក្រោយទៀតបាទ